បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរខ្ញុំនឹងធ្វើការបង្ហាញនៅចំណុចទី2ដែលនិយាយអំពីការដាក់ link subscribe ឬប៊ូតុង subscribe នៅលើ channel របស់យើងដើម្បីបង្កើនភាពងាយស្រួលដល់ viewer ដែលគេបានចូលទស្សនាវីដេអូរបស់យើងជួយចុចបាទយើងដឹងស្រាប់ហើយថាកាលណាពិបាកក្នុងការចុចគេអត់ងាយជួយចុចទេទាំងគេទាំងយើងតែបើស្រួលគេអាចជួយចុចយើងបានអញ្ចឹងបាទអញ្ចឹងចំណុចទី1គឺខ្ញុំបានបង្ហាញរួចហើយនៅក្នុងវីដេអូមុនដែលនិយាយអំពីការដាក់ link subscribe ឬប៊ូតុង subscribe ហ្នឹងនៅលើ YouTube banner បាទនេះអ្នកទាំងអស់គ្នាផ្ទាំង banner ខាងលើនេះនឹងហៅថា YouTube banner ហើយប៊ូតុង subscribe ដែលយើងបានដាក់នោះគឺត្រង់នេះឯងបាទអញ្ចឹងកាលណាគេចូលមកក្នុង channel របស់យើងគេឃើញហ្នឹងគេជួយចុចយើងបានដោយសារវាងាយស្រួលចុចប៉ុចមក sign in ហើយបានហើយបាទអញ្ចឹងសម្រាប់អ្នកដែលមិនទាន់ដឹងអាចទៅមើលវីដេអូខ្ញុំមុនបានហើយធ្វើការដាក់ទៅបាទឥឡូវនេះយើងចូលទៅក្នុងចំណុចទី2ដែលខ្ញុំត្រូវនិយាយបាទអញ្ចឹងដើម្បីចូលចំណុចទី2បានគឺយើងចូលទៅក្នុង channel របស់យើងបន្តមកទៀតយកពាក្យថា your channel ហើយនឹងលុតបែបនេះបាទអញ្ចឹងលុតបែបនេះយើងយកពាក្យថា customize channel បាទបន្ទាប់មកវានឹងលុតបែបនេះអញ្ចឹងយើងចូលទៅកាន់ពាក្យថា branding បាទចុចពាក្យទី2នេះ branding នេះបាទហើយ scroll ចុះក្រោមមកដើម្បីទៅកាន់ចំណុចដែលយើងចង់ធ្វើបាទនេះអ្នកទាំងអស់គ្នាចំណុចដែលខ្ញុំចង់បង្ហាញនោះគឺ video watermark បាទអញ្ចឹង video watermark នេះគឺចង់និយាយថាប៊ូតុង subscribe ឬ link subscribe ដែលយើងបានដាក់ហ្នឹងវានឹង load នៅក្នុងវីដេអូរាល់វីដេអូដែលយើងបាន upload នៅពេលដែល viewer គេមើលវានឹង load បាទអញ្ចឹងកន្លែងដែលយើងត្រូវ upload វា load ឯនេះបាទអញ្ចឹងប៊ូតុង subscribe ហ្នឹងបើអ្នកទាំងអស់គ្នាមានហើយអ្នកទាំងអស់គ្នាដាក់មក upload ចូលមកតែបើមិនទាន់មានទេយើងអាចចូលទៅ download បានពីក្នុងGoogle អ្នកទាំងអស់គ្នាបាទអញ្ចឹងយើងចូល Google មកហើយយើងវាយពាក្យថា YouTube video watermark បាទនេះអ្នកទាំងអស់គ្នាយើងចុចយកពាក្យ YouTube video watermark នេះមកបាទហើយវាលួចបែបនេះអញ្ចឹងយើងយកពាក្យថា image ហើយយើងរកមើលប៊ូតុងមួយណាដែលយើងគិតថាសមរម្យបាទ image មួយណាដែលយើងគិតថាចង់ដាក់បានឥឡូវឧទាហរណ៍ខ្ញុំថាដាក់នេះចុះអញ្ចឹងយើងចុចលើហ្នឹងមកបាទបន្តមកទៀត right click ខាងស្ដាំមកយកពាក្យថា save image as បាទជាធម្មតាបន្ទាប់ពីយើង save image as ហើយវានឹងឲ្យយើងជ្រើសរើសទីតាំងដើម្បី save ដាក់ឲ្យតែសម្រាប់ computer របស់ខ្ញុំមានកម្មវិធី download អញ្ចឹងវាលោតឲ្យយើង download អញ្ចឹងខ្ញុំ download យកទៅបាទចូលហើយអ្នកទាំងអស់គ្នាដាក់ឈ្មោះដាក់អីទៅដើម្បីងាយស្រួលក្នុងការស្វែងរកបាទអញ្ចឹងយើងចូលទៅកាន់ចំណុចមិញមកដើម្បីធ្វើការដាក់នេះហ្នឹងប៊ូតុងហ្នឹងបាទនេះអញ្ចឹងយើង upload ចូលមកបាទអញ្ចឹងទៅជ្រើសរើសប៊ូតុងមិញបាទនេះអ្នកនរគ្នា YouTube subscribe នេះ watermark នេះចុចលើនឹងមកហើយ open មកបាទបន្តមកទៀតនេះវាចេញមកហើយបន្តមកទៀតយើងចុចពាក្យថាដានទៅបាទបន្ទាប់ពីយើង upload ចូលហើយវានឹង load បែបហ្នឹងអញ្ចឹងក្នុង video watermark ហ្នឹងវាមាន3ចំណុចដើម្បីយើងធ្វើការជ្រើសរើសខ្ញុំនិយាយចំណុចទី1ចំណុចទី1មានន័យថាកាលណាយើងជ្រើសរើសចំណុចទី1គឺប៊ូតុងនេះក្រហម subscribe នេះវានឹង load នៅពេលណាដែលវីដេអូ viewer គេ play ហ្នឹងចិត្តចប់បាទអញ្ចឹងវានឹង load មកហើយចំណុចទី2នេះគឺមានន័យថាយើងអាចកំណត់ឲ្យវា load បានឲ្យប៊ូតុងហ្នឹង load បានឧទាហរណ៍ថាយើងដាក់5សេកុងអញ្ចឹងមានន័យថាវីដេអូនេះ play 5សេកុងទើបប៊ូតុងនេះ load មកយើងអាចកំណត់ខុសពីនឹងបាន10 3ឬប្រហែលតាមការចង់បានរបស់យើងអញ្ចឹងបើយើងកំណត់10នោះវីដេអូ play បាន10សេកុងវានឹង load មកដែរបាទហើយចំណុចទី3នៃ watermark ហ្នឹងដែរមានន័យថាកាលណាយើងយកចំណុចទី3គឺប៊ូតុងនេះវានឹង load មកភ្លាមនៅពេលដែលគេ play វីដេអូកាលណាវីដេអូ play ប៊ូតុងហ្នឹងនឹង load មកដែរបាទអញ្ចឹងយើងជ្រើសរើសយកមួយមកឧទាហរណ៍ឥឡូវយើងយកទី3នេះអញ្ចឹងណាឬក៏ទី2នេះអញ្ចឹងទី2យើងយកទី2ហើយយើងកំណត់តែ5សេកុងឬក៏3សេកុងហ្នឹងទៅអ្នកទាំងអស់គ្នាយើងយក3ហ្នឹងទៅបាទបន្ទាប់ពីហ្នឹងមកយើងត្រូវចុចថាពាក្យpublish នេះបាទហើយអញ្ចឹងយើង refresh
refresh YouTube យើងមួយទៅបាទអញ្ចឹងខ្ញុំនឹងទៅធ្វើការបង្ហាញដល់អ្នកទាំងអស់គ្នាថាប៊ូតុង subscribe ហ្នឹង load នៅក្នុងវីដេអូយ៉ាងដូចម្ដេចបាទអញ្ចឹងយើងទៅមើលបាទចុចចេញមកបាទអញ្ចឹងខ្ញុំបង្ហាញដល់អ្នកគ្នាមើលបាទនេះវីដេអូរបស់ខ្ញុំមួយអញ្ចឹងវាអត់ទាន់មានអី load មកទេអញ្ចឹងខ្ញុំ play មើល3ជាកង់អ្នកទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ channel បាទនេះថ្ងៃនេះខ្ញុំធ្វើការបង្ហាញចាប់ដើម load មកអ្នកទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ viewer ដែលគេចង់ចុច subscribe ឲ្យយើងស្រួលគេដាក់ចេញមកហើយគេចុច subscribe ទៅអូខេហើយបាទអញ្ចឹងមានថាវាមានភាពងាយស្រួលអញ្ចឹងកាលណាងាយស្រួលឲ្យគេចុចគេនឹងជួយចុចបានច្រើនអញ្ចឹងធ្វើឲ្យ subscribe របស់យើងក៏កើនឡើងបានច្រើនទៅតាមនឹងដែរបាទអញ្ចឹងសម្រាប់បងប្អូនដែលពេញចិត្តវីដេអូនេះបាទសូមជួយចុច like subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗនៅខាងមុខទៀតបាទសូមអរគុណ